មានតែមួយបន្ទុកប៉ុណ្ណោះនៅបាតតារាង។ ឥឡូវតោះទៅមើលការប្រកួតរបស់យើងទាំងអស់គ្នា។ មន់គោកបារាំងប្រាក់ឯសន្តាននៅក្នុងដីយ៉ា គឺពណ៌ខៀវខោខៀវ ដូចជាស្រោមជើងពណ៌ខៀវលីអូ7ពណ៌។ ឯចំណែកឯក្រុមភ្ញៀវអាហ្សាបេសំ គឺពាក់ឯសន្តានឈុតក្រហមដោយសម័យក្រហម។ ឥឡូវឱកាសនេះបារាំងមកជើងគេលឿនអមបាប៉េ អូយ ណែនាំឯស្ថានរបស់កីឡាករមិនទាន់នឹងបានជាប់ផង។ ឃីលៀនអមបាប៉េមានឱកាសសុទ្ធមួយជើង អូ អ្នកចាំទីក៏ដូចជាណែប៉ះជាមួយនឹង reflex ជាមួយនឹងខ្សែការពារប៊ីចូលមកគ្រាប់របស់យកហើយសក់លុយណា។ គូស្តូម៉ាឡូគូស្តូលេងម៉ាប៉េ បញ្ជូនម៉ាប៉េ បញ្ជូនម៉ាឡូគូស្តូ គូស្តូមកជើងចំថាគេផ្ទះចេញពីអ្នកចាំទី។ វ៉ូកន្លែងនេះសង់តង់នេះណា តែពីរដាក់ទេមួយយើង ម៉ាឡូគូស្តូជាមួយនឹង Kylian Mbappe គេក៏បាទទាត់យល់យើងរៀនមុនសិន យ៉ាមុននឹងចូលទៅដល់ការអនុវត្តក្នុងការអធិប្បាយ យ៉ា training ដូច MC នឹងណាចាអញ្ចឹង។ យើងយ៉ាណាចាមិនទាន់ខ្លាចជា MC ពេញសិទ្ធទេ យ៉ាគាត់នៅ train នៅឡើយអញ្ចឹង។ បងប្អូនយើងអ្នកដែលមិនទាន់បាន train យ៉ាក៏គាត់ត្រូវតែរៀន យ៉ាធ្វើព័ត៌មានកីឡា យ៉ាតាក់ទងជាមួយកីឡាករក៏ដូចជាស្គាល់ក្លឹបឲ្យបានច្រើន។ យ៉ាអញ្ចឹងគឺពេលខ្លះសុកសុកទៅបញ្ចក់គាត់រើស MC ផុយផុយដូចនំខេកឯងស៊ីបើជំនាញស្រួលទេ។ ឥឡូវ free kick ឡើងមកបាល់ អូយអូប៉ាមេកាណូ តែអត់ចំគោលដៅទេបងយើង។ ជប៉ុនលេងថ្ងៃណាហេ? ជប៉ុនដូចលេងហើយណាបងយើង។ ស៊ីប្លាស់ជើង1 2ហ៊ូកូអ៊ីទីទីកេសុទ្ធ direct នៃខ្លួនឯងពីចម្ងាយ ចាប់បាល់បានពីអ្នកចាំទី។ អូយ គុណភាពរបស់គេអាបងហើយ អានោះកាក្រហមទៀត យ៉ាចឹងគឺនេះហើយ។ ឥឡូវមកកាគីលីនអម៉ាប៉េ គោលគីលៀនអម៉ាប៉េ អូយតតែចុងតង់ទៅគេលេងមែនទេមកយើង។ មន់គោកបារាំងនាំមុខមកគ្រាប់ ឬក៏បំបីពងមន់នៅនាទីទី45បូក1 គីលៀនអម៉ាប៉េម៉ែឲ្យអូសទៅ អូសអូសអូសមកជើងផ្លុក អូចុងម៉ោងអញ្ចឹងតើ។ នេះណែត្បូលទៅត្បូលទៅត្បូលទៅ exi មកពី Hugo Ekitike អាពេបកັບមកជើងភ្លឹបមកស៊ីចុងម៉ោងនេះវិញ។ អូយបារ៉ាស្អាតណាស់ យ៉ាពី Kylian Mbappe ខ្សែប្រយុទ្ធដ៏មុតស្រួយរបស់ Real Madrid យ៉ាវ័យ26ឆ្នាំមកយើង Kylian Mbappe យ៉ាអាយ៉ាគ្រួយ៉ាងដល់ពីនេះមកជើង អូចំបកោទី2កីឡាករ Hugo Ekitike។ ឥឡូវទៅពី Kylian Mbappe Mbappe មកទីកាល់មានអេស្ប៉ាញ មានអ៊ីតាលីទៀត អូមកកាផ្លេស្អែកគឺសិតតែគូធំមកយើង។ អូលីសេបញ្ជូនបាល់មកឲ្យ Kylian Mbappe 1-1 អាប៉េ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 មកជើងថែម អូ Kylian Mbappe ស្រីឃ្លានគ្រាប់បាល់ណាស់បងយើង ដូចជាខ្លាដាច់ចំណីរយៈពេល2 3ថ្ងៃអញ្ចឹង។ អធូរ៉ាំឲ្យធីអូវ៉ាណាដែលបញ្ជូនមកប៉េអាប៉េបាល់អំបិចក៏សុទ្ធបានដែរបងយើង។ នេះ corner ម៉ានហើយម៉ង់ corner ហ៎ បារាំងជាមួយនឹងអាសាប៊ីសង់7-0។ យ៉ាចឹងឯមកស៊ីខ្មែរក្បែរមក ឥឡូវមកឲ្យ3-3 គីលីនអម៉ាប៉េអម៉ាប៉េលឿនណាអម៉ាប៉េអម៉ាប៉េអម៉ាប៉េមិនក៏មិនប៉ាសេអើយតវ៉ាផ្ដល់ហេតុផលឯណាចេះចុះចេះចុះ បាល់មិនក៏មិនប៉ាសេមកនេះ។ Michael Olise នៅខាងស្ដាំនេះ ជួយសុទ្ធបាល់សុទ្ធតែឯង។ អាធូរ៉ាំធូរ៉ាំឲ្យ Michael Olise Olise អូប្រព័ន្ធប្រជុំពីអាប្អូន Hugo Ekitike freestyle មួយពី Kylian Mbappe ច្បល់មុខទីហ្នឹងហើយមកជើងជួយសង្គ្រោះបាល់ពីអ្នកចាំទីអាសែប៊ីសង់។ អូយធូរ៉ាំគេបានមកជើងហើយមកជើងនេះ ពឹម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  reflex មកដាក់មកជើងមើល អូយនៅសល់ចុងដៃបន្តិចមកយើង អ្នកចាំទីរបស់អាសែប៊ីសង់ super save ដែរណា។ យ៉ាសម្រាប់កីឡាករ corner kick លើកទី8របស់ម៉ុនកូបារាំង រ៉ាប់រងដល់កីឡាកររបស់បាយឺម៉ូនិក Michael Olise លើកចូលមកក្បាលអឹមបាប៉េអឹមបាប៉េអឹមបាប៉េលើកចូលសាច់ថ្មីមកក្បាល គោលគ្រាប់បាល់ទី2របស់ម៉ុនកូបារាំង រកបាល់បានដោយខ្សែបំរើ Rob Rabiot អូ Andrew Rabiot អាយ៉ាមកគ្រាប់ក្នុងចំណោម3ប្រកួត។ កន្លែងនេះលើកទៅ2 Olise បាទតជាណាឆ្ងាយក៏លើកអេស៊ីមកពីអឹមម៉ាប៉េមកក្បាលនេះគឺ make no mistake Adrien Rabiot មកក្បាលនេះគឺថាអ្នកចាំទីលុតមិនដល់នោះទេយ៉ាអញ្ចឹងគឺ Liu យ៉ាអ្នកចាំទីរបស់អាហ្សាបេសង់មិនអាច save ហើយ save ទៀតនោះទេកន្លែងនេះគឺត្រូវតែជុលយ៉ាជាកម្លាំងចិត្ត Hugo Ekitike Hugo ចង់រត់សុទ្ធអានោះអានេះឱកាសទៅជាបន្តទៀតគូកេជួយលុយឆេទីហូណានដេហូណានដេកាម៉ាវិងកាកីឡាកររបស់ Real Madrid យ៉ាបានពីរនាក់ហើយពីរនាក់អឹមបាប៉េម៉ាជើងហើយកាម៉ាវិងកាទីហូណានដេ Kingsley Coman តម្លាក់មក Hugo Ekitike តម្លាក់មក Kylian Mbappe 1-2 មិនអត់ទេឆាប់បាល់បានពីជំរឿនជាតិអាហ្សាបេសង់អក៏មានការលុកទៅ Mbappe អូយតែជាប់ជើង Mbappe ជាមួយនឹង Hugo Ekitike នឹងគឺដឹងតែសុទ្ធហើយគ្រូប្រាប់មកថាឲ្យសុទ្ធវ៉ាលយឆេនេះល្អណាស់មកយើងមិញតែចង់អាឡាកាក្របទី3 Super Sub របស់បារាំងរកបានគ្រាប់បាល់ទី3អូឆាវិនខ្សែបំរើទៅតែផ្លាស់ប្ដូរចូលមកបាន2នាទីតែប៉ុណ្ណោះរកបានមកគ្រាប់ដែលជាគ្រាប់បាល់ទី3ឲ្យមន់គោកជំរឿជាតិបារាំងអូយវាយសុទ្ធតែអាឡាត់នៅដល់កាលនេះ one goal in one match គឺជាប្រកួតដំបូងរបស់គាត់ហើយក៏ជាឱកាសក្នុងការរកគ្រាប់បាល់ក្នុងការប្រកួតទី1របស់គាត់ដែរយ៉ាអញ្ចឹងគឺនេះមកមើលរូបភាព highlight កាត់មកពី Theo Hernandez ទុកមួយអូយ half bicycle kick មកជើងនេះអូអានោះសុទ្ធបាល់ហើយអើយ។